ធម្មតនីធរិយាបទានទី3 23ព្រះជនស្រីព្រះនាមបតុមត្រៈទ្រង់ដល់នៅត្រើយនៃធម៌ទាំងពួងជាអ្នកដឹកនាំសត្វលោកទ្រង់កើតឡើងក្នុងកាត់ទី1សែនអំពីកាត់នេះកាលនោះខ្ញុំកើតក្នុងត្រកូលមួយក្នុងក្រុងហង្វតីជាអ្នកធ្វើនៅការងារនៃជនដតីខ្ញុំមានប្រាជ្ញាចាស់សង្រួមក្នុងសិលព្រះធេរៈឈ្មោះសុជាតជាអគ្គសាវកនៃព្រះពុទ្ធព្រះនាមបតុមត្រៈចេញអំពីវត្តទៅដើម្បីបណ្ឌិតបាទកាលនោះខ្ញុំចេញទៅដងទឹកកាន់ក្អមដើរទៅបានឃើញព្រះធេរៈនោះក៏មានសេចក្តីជ្រះថ្លាបានប្រគេននំដោយដៃរបស់ខ្លួនព្រះធេរៈនោះទទួលនំហើយក៏គង់ឆាន់ក្នុងទីនោះលំដាប់នោះម្ចាស់របស់ខ្ញុំមានចិត្តត្រេកអរនឹងខ្ញុំបានយកខ្ញុំធ្វើជាកូនប្រសាររបស់ខ្លួនខ្ញុំទៅជាមួយនឹងម្ដាយក្មេកថ្វាយបង្គំព្រះសម្ពុទ្ធគ្រានោះព្រះអង្គទ្រង់តាំងភិក្ខុនីមួយរូបជាធម្មកថាការអ្នកសំដែងធម៌ដល់បរិស័ទក្នុងទីជាអេតតិកៈខ្ញុំបានស្ដាប់ពុទ្ធតម្រាស់នោះហើយក៏មានចិត្តរីករាយខ្លាំងខ្ញុំនិមន្តព្រះសុគតជាលោកនិយោព្រមទាំងភិក្ខុសង្ឃថ្វាយមហាទានហើយប្រាថ្នានៅតំណែងនោះលំដាប់នោះព្រះសុគតព្រះអង្គមានសំឡេងណែនរំពងពីរោះត្រាស់នឹងខ្ញុំថានាងជាស្រីត្រេកអរក្នុងការបម្រើតថាគតជាអ្នកអង្គាតថាគតព្រមទាំងភិក្ខុសង្ឃនាងជាអ្នកប្រកបក្នុងការស្ដាប់នៅព្រះសទ្ធម្មមានចិត្តចម្រើនដោយគុណមនាងដ៏ចម្រើននាងចូលរីករាយចោះនាងនឹងបានផលដែលនាងតាំងប្រាថ្នានោះក្នុងកាប់ទី1សែនអំពីកាប់នេះព្រះសាស្តាព្រះនាមគោដមកើតក្នុងត្រកូលក្សត្រអោកកៈនិងត្រាស់ឡើងក្នុងលោកនាងនឹងបានជាញាតិក្នុងធម៌នៃព្រះពុទ្ធអង្គនោះជាអរោះជាធម្មនិមិត្តបានជាសាវិកានៃព្រះសាស្តាមានឈ្មោះថាធម្មតនីខ្ញុំបានស្ដាប់ព្យាករណ៍នោះក៏រីករាយមានចិត្តប្រកបដោយមេត្តាបំរើព្រះមហាមនីជានិយោដោយបច្ច័យទាំងឡាយដរាបដល់អស់ជីវិតដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ចេតនានោះផងលោកខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងព្រះពុទ្ធមានថៅពងដ៏ប្រសើរមានយសធំព្រះអង្គប្រសើរជាងពួកអ្នកប្រាជ្ញទ្រង់ព្រះនាមកស្សបៈកើតឡើងហើយក្នុងផុតកាប់នេះកាលនោះព្រះរាជាក្នុងដែនកសីព្រះនាមកិកីជាអសរៈនៃនរៈក្នុងក្រុងពារាណសីដរដំជាឧបត្ថៈនៃព្រះពុទ្ធទ្រង់ស្វែងរកគុណដ៏ធំខ្ញុំជាធីតាទី6នៃព្រះរាជាអង្គនោះមានឈ្មោះប្រកាសថាសុធម្មាបានស្ដាប់ធម៌នៃព្រះជនស្រីដ៏ប្រសើរហើយពេញចិត្តនឹងភ្នោះព្រះបិតារបស់យើងទ្រង់មានអនុញ្ញាតកាលនោះយើងជាអ្នកមិនខ្ជិលច្រអូបានប្រព្រឹត្តប្រាមចារ្យធម៌សម្រាប់កុមារីអស់20000ឆ្នាំក្នុងផ្ទះចប់ភានវរៈទី3ធីតា7អង្គជាកញ្ញានៃស្ដេចតាំងនៅក្នុងសេចក្តីសុខត្រេកអររីករាយក្នុងការបម្រើព្រះពុទ្ធគឺនាងសមណី1សមណកុតា1ភិក្ខុនី1ភិក្ខុទាសិកា1ធម្មា1សុធម្មា1សង្ឃទាសិកាជាគម្រប7ធីតា7អង្គនោះជាវលវងមកបានជានាងខេមា1អបលវណ្ណា1បដាចារា1កុណ្ឌលា1កោតមី1ខ្លួនខ្ញុំ1វិសាខាជាគម្រប7ដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់នៅចេតនានោះផងលោកខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងឥឡូវនេះមកដល់បច្ឆមភពខ្ញុំកើតក្នុងត្រកូលសិទ្ធិដ៏ស្រុកស្ដំក្នុងក្រុងគិរិបព្វជ្ជៈដ៏ឧត្តមអាចសម្រេចសេចក្តីប្រាថ្នាទាំងពួងបានកាលណាខ្ញុំប្រកបដោយគុណគឺរូបសម្បត្តិតាំងនៅក្នុងបឋមអវ័យ
កាលនោះឯងខ្ញុំបានទៅកាន់ត្រកូលនៃបរិដតីមានប្តីហើយនៅស្កប់ស្កល់ដោយសេចក្តីសុខឯស្វាមីរបស់ខ្ញុំនោះមានប្រាជ្ញាល្អបានចូលទៅគាល់ព្រះពុទ្ធជាទីពឹងនៃសត្វលោកស្ដាប់ធម៌ទេសនាហើយក៏បានដល់នៅអនាគាមិផលកាលនោះខ្ញុំបានញ៉ាងស្វាមីនោះឲ្យអនុញ្ញាតហើយចូលទៅកាន់ភ្នោះអស់កាលមិនយូរប៉ុន្មានក៏បានដល់ព្រះអរហន្តកាលនោះឧបាសកនោះចូលមករកខ្ញុំហើយសួរនៅប្រស្នាទាំងឡាយដោយជ្រាលជ្រៅខ្ញុំក៏ព្យាករប្រស្នាទាំងអស់នោះព្រះជាណស្រីត្រេកអរក្នុងគុណនោះហើយបានតាំងខ្ញុំក្នុងទីជាអេតតិកៈថាតថាគតមិនឃើញភិក្ខុណីជាធម្មកតិកៈដតីប្រកបដោយភិក្ខុណីនេះឡើយមនីរភិក្ខុទាំងឡាយអ្នកទាំងឡាយចូលចាំទុកយ៉ាងនេះថានាងធម្មតនីជាអ្នកប្រាជ្ញខ្ញុំឈ្មោះថាជាស្រីបណ្ឌិតដែលព្រះលោកានិយោអនុគ្រោះដោយប្រកាយយ៉ាងនេះឯងព្រះសាស្តាខ្ញុំបានបម្រើដោយគោរពហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយភារៈដ៏ធ្ងន់ខ្ញុំបានដាក់ចោលហើយបញ្ហាជាគ្រឿងនាំសត្វទៅកាន់ភពខ្ញុំបានគោះរំលើងហើយខ្ញុំចែងចាក់ផ្ទះទៅកាន់ភ្នួរដើម្បីប្រយោជន៍ណាប្រយោជន៍នោះគឺការអស់ទៅនៃសញ្ញោជនៈទាំងពួងខ្ញុំបានសម្រេចហើយខ្ញុំជាអ្នកស្ទាត់ក្នុងរិទ្ធទាំងឡាយជាអ្នកធ្វើតាមពុទ្ធសាសនាដងនៅចិត្តនៃបុគ្គលដតីដោយសោតធាតដងចិត្តខ្ញុំដងនៅពពេនិវេសញ្ញានតបច្ចៈខកខ្ញុំបានជម្រះហើយខ្ញុំយ៉ាងអសវៈទាំងពួងឲ្យអស់ហើយជាអ្នកបរិសុទ្ធស្អាតមិនមានមន្ទិលសោះឡើយកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំកោះរំលើងចោលហើយខ្ញុំជាអ្នកមិនមានអសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេអោខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធជាបុគ្គលប្រសើរវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះធម្មតនីភិក្ខុណីមានអាយុបានសំដែងនៅគាថាទាំងនេះដោយប្រកាសដូច្នេះចប់ធម្មតនីធរិយាបតិញ្ញា